ទៀតហើយសម្រាប់ការប្រកួតនៅក្នុងទឹកដីម៉ុងហ្គោលីការប្រកួតចាប់ផ្ដើមបាទលេងចេញពីក្រុមជំនួយជាតិកម្ពុជាអាចសំខាន់ពណ៌សម៉ុងហ្គោលីម្ចាស់ផ្ទះអាចសំខាន់ពណ៌ខៀវផ្ទះបន្តបាទត្រង់នេះខ្លីៗហើយក៏បញ្ជូនបាល់បាទទៅស្លាប់ខាងស្ដាំនោះបាទអស់បាល់ទៅលឿនលឿនពីក្រុមជំនួយជាតិកម្ពុជាបាទសៀងចន្ទធាចន្ទធាមួយទៅនឹងមួយចន្ទធាបញ្ជូនបាទត្រង់នេះល្អមែនទេអូកាសនីកឆៃឡឺថៃឡឺថៃឡឺបញ្ជូនមកក្រោមឲ្យគីមសុកយុទ្ធសុកយុទ្ធប្លុកបានពីខ្សែការពារអាចរីចន្ទមីនសិនសផាណាតអាចចាស់បាល់ត្រង់នេះល្អមែនទែនឱកាសរបស់ក្រុមជម្រើសជាតិកម្ពុជាបញ្ជូនទៅស្លាប់ខាងស្ដាំមួយទៅមួយនីកឆៃឡឺថៃឡឺហ្វាំងចុះហ្វាំងឡើងថៃឡឺថៃឡឺថៃឡឺគៀសសុខខ្លួនឯងទៅប្រងអាចជាប់ដៃអ្នកចាំទីបាត់ថៃសិតតែតមួយប៉ះត្រង់នេះក៏មិនបានល្អដូចគ្នាប៉ុន្តែនៅជាប់ក្រុមជម្រើសជាតិកម្ពុជាបាទលេងបាល់ខ្លីៗយើងមើលរូបភាពយីត្រង់នេះនីកឆៃឡឺក៏ទះទៅបាទលុកជើងមកពីបាទកីឡាកររបស់ម៉ុងហ្គោលីហើយលោកអញ្ញាកណ្ដាលក៏វិន័យឲ្យបាល់ព្រះគីទៅខាងក្រុមជម្រើសជាតិកម្ពុជាត្រោះទៅឆ្វេងឬក៏ស្ដាំអាសុកយុទ្ធកំពុងតែលើកដៃជាសញ្ញាសុកយុទ្ធក៏បញ្ជូនបាល់ត្រង់នេះអូយបញ្ជូនបាល់នេះគឺលឿនជ្រុលទៅហើយចន្ទថាបៀនឲ្យគីមសុកយុទ្ធសុកយុទ្ធសុកយុទ្ធបាទសុកយុទ្ធក៏បញ្ជូនទៅស្លាប់ខាងស្ដាំវិញម្ដងឲ្យនីកឆៃឡឺនីកឆៃឡឺអូបាល់ឡើងនីកឆៃឡឺបញ្ជូនបាល់ទៅស្លាប់ខាងស្ដាំបាទស្លាប់ខាងស្ដាំសាទីសាទីទៅខ្លួនឯងម្ដងសាទីសាទីសាទីកាត់បាល់ចូលក្នុងថែមត្រង់នេះចូលបាទបដូរពីឆ្វេងទៅស្ដាំសាទីបង្កើតឱកាសរកគ្រាប់បាល់ទៅតែបានការបញ្ជូនបាល់ត្រង់នេះប៉ះនឹងខ្សែការពារម៉ុងហ្គោលីចូលទីតែម្ដងសាទីយើងមើលរូបភាពយឺត្រង់នេះសាទីគុណភាពនេះក៏អស់បាល់ចូលទៅខាងក្នុងតបញ្ជូនបាល់ត្រង់នេះបាទអ្នកចាំទីមិនអាចបាទជួយសង្គ្រោះបាល់នេះបានទេបណ្ដាលដាក់សម្ពាធមែនតើបាទបន្ទាប់ពីក្រុមជម្រើសជាតិកម្ពុជានាំមុខ1ទៅនឹង0បាទលេងបាល់ខ្លីៗល្អមែនតើពីក្រុមជម្រើសជាតិម៉ុងហ្គោលីលោកអញ្ញាកដាសិជីតហុងកុងក៏ពីនៃត្រង់នេះឲ្យបាល់ free kick ទៅខាងម៉ុងហ្គោលីហើយក៏មានការប៉ះទង្គិចគ្នាជាមួយនឹង Nick Chiller ផងដែរបាទកីឡាករលេខ5បាទរបស់ម៉ុងហ្គោលីយើងមើលរូបភាពយឺតត្រង់នេះបាទ Chiller ក៏បាទចូលទៅបាទប៉ះនឹងខ្សែការពារម៉ុងហ្គោលីខ្សែការពារម៉ុងហ្គោលីក៏រុញ Chiller ហើយក៏បាទរុញម្ដងទៀតរុញ2ដងហើយយើងចាំមើលថាឱកាសត្រង់នេះអាចរកគ្រាប់បាល់តាមស្មើបានឬយ៉ាងណាបាទម៉ុងហ្គោលីបាទសោយខោមួយបាទត្រៀមនឹងលើកបាល់ free kick ត្រង់នេះកីឡាករកាប៊ីតិនក្រុមខូរ៉ែនបាតាខូរ៉ែនបាតាបាទត្រៀមលើកបាល់ចូលដំបន់គ្រួថ្នាក់ឱកាសត្រង់នេះជួយបានពីហុយមួយអូយបាទគីមហុយល្អមែនទែនត្រង់នេះបាទគីមហុយជួយសង្គ្រោះបាល់ដល់គ្រួថ្នាក់បានមួយទៅហើយឥឡូវលើកបាល់ចូលក្នុងម្ដងទៀតឱកាសរបស់ម៉ុងហ្គោលីកັບមួយបានល្អមួយជើងនេះជួយបានម្ដងទៀតពីហុលគីមហុយបាទអនចាន់ប៉លីនបាទសិនសផាណាតនឹងជាចន្ទរាយើងមើលរូបភាពយឺត្រង់នេះដែរហុលគីមហុយបាទគាត់ reflect លឿនមែនតើបាទកន្លែងនេះតែផ្លឹកហ្នឹងអាចនឹងចូលទីបាទប៉ុន្តែហុលគីមហុយបាល់មកយើងឃើញថាបាទណែនតែនដាប់នៅមុខទីប៉ុន្តែគីមហុយក៏បាទត្រៀមរួចរាល់នៅក្នុងការសង្គ្រោះបាទលេងចេញពីស្លាប់បាទខ្លងចូលក្នុងតែម្ដងទៅនេះអូហុយមកប៉ែនមិនចំគោលដៅល្អពីកីឡាករលេខ11របស់បាទក្រុមម្ចាស់ផ្ទះម៉ុងហ្គោលីបាទយើងមើលការបញ្ជូននេះល្អមែនទែនបន្តទៅលំមចលនាតែការប៉ែនរបស់គេមិនចំបានល្អបាទគឺបាទកីឡាករលេខ5 Philip Anderson បញ្ជូនទៅហើយបាទ Niyamoso ជាអ្នកបញ្ចប់ទីតែមិនចំគោលដៅជាយឹមបណ្ដាបាល់ឡើងតែត្រូវស្កាត់បានដោយក្រុមបាទជំនឿជាតិម៉ុងហ្គោលីបន្តដល់នេះអមតែមានឱកាសទាត់ទីដែរឬទេមួយជើងនេះបាទទៅឆ្ងាយបាត់ទៀតទៅហើយបាទខ្សែប្រយុទ្ធបាទលេខ7បាទរបស់ម៉ុងហ្គោលីកីឡាករយ៉ាន់វូលហ្គាន់បាយ៉ាបាទយើងមើលរូបភាពសារឡើងវិញតាមរយៈការបញ្ជូនរបស់ប្រធានក្រុមបាទធ្លាក់ទៅទំនងមែនទែនតែលបឿនមកគេមិនទាន់បានពយាដល់3ជំហានប្រើលបឿនរបស់ខ្លួនលឿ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 នបញ្ជូនចូលក្នុងដល់នីកថៃឡឺលឹមពិសោធន៍បញ្ជូនចេញក្រៅវិញគឹមសុកយុទ្ធចលនារបស់លឹមពិសោធន៍ឱកាសខាត់ back ត្រង់នេះមិនពត់ទេសោខ្សែការពារមួយរូបទៀតមិនទាន់តារាឆ្ងាយពីជើងរបស់កម្ពុជាសុកយុទ្ធសុកយុទ្ធបញ្ជូនចុះបានយ៉ាងល្អលឹមពិសោធន៍ធ្វើໄວទៀតលឹមពិសោធន៍ទម្លាក់មកក្រោមឲ្យនីកថៃឡឺទាត់យកតែម្ដងឬយ៉ាងណាបញ្ជូនត្រឡប់ទៅវិញឬក៏យ៉ាងម៉េចបញ្ជូនមករកអូនចាន់ប៉ូលីន
បន្តទៅស្លាប់ខាងឆ្វេងដែលមានសរិទ្ធក្រិយារងចាំទទួលនឹងកាត់ចូលក្នុងរយៈណាហ្វាំងមួយកាត់ចូលទៅក្នុងត្រង់នេះមួយក្បាលជះដោយអ្នកចាំទីរបស់ម៉ុងហ្គូលីចេញក្រៅហើយក្រុមជំនួយជាតិម៉ុងហ្គូលីបាទញ៉ាកណ្ដាលក៏ផ្លុំកញ្ចែបញ្ចប់ការប្រកួតវគ្គទី1ជាផ្លូវការហើយបាទយើងឃើញថាបាទលោកអញ្ញាកណ្ដាលសជាតិហុងកុងក៏ផ្លុំកញ្ចែចាប់ផ្ដើមការប្រកួតនៅក្នុងវគ្គទី2ការកែបាល់ចេញពីក្រុមជំនឿជាតិម៉ុងហ្គូលីបាទលើកបាល់ឡើងឱកាសត្រង់នេះរបស់ក្រុមជំនឿជាតិម៉ុងហ្គូលីឱកាសត្រង់នេះបាទតាន់រៀងណាបាល់ចេញទៅខាងក្រៅទៅហើយបាទក្រិយាចោះបាល់ត្រង់នេះល្អមែនតើលឹមពីសុតពីសុតលឹមពីសុតបញ្ជូនឲ្យសាទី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 កាត់បាល់ចូលក្នុងមួយក្បាលនេះអូយមិនចំកោដទៅសោកស្ដាយមែនតើមកគីមសុកយុទ្ធឱកាសត្រង់នេះបាល់លេងសង់តង់គ្នាមែនតើសាទីកាត់បាល់ទៅបាទសុកយុទ្ធអបវលមកជុំកញ្ចក់បាទទៅម្ដងទៀតបាទនៅទៅជាប់ខាងម៉ុងហ្គូលីបាទកាត់បាល់ចូលមកខាងក្នុងអោកាសត្រង់នេះក៏តែមួយក្បាលពីសឹមសផាណាតបាទទៅណាមិនឆ្ងាយនៅទៅជាប់ខាងម៉ុងហ្គូលីម៉ុងហ្គូលីលេងបាល់ខ្លីៗក៏បញ្ជូនបាទត្រង់នេះលោកកញ្ញាកណាពីនៃទៀតហើយបាទសម្រុកខ្លាំងមែនទែនតែម្ដងតាំងតែពីចុងវគ្គទី1បន្ទាប់ពីរបូតគ្រាប់បាល់មួយគ្រាប់រហូតដល់ដើមវគ្គទី2បាទប្រហែល5 6នាទីនេះគឺអត់ឲ្យកម្ពុជាដកដង្ហើមតែម្ដងដល់សង្កត់យកបាទ Philip Anderson ទំនងជាបាទកូនកាត់កីឡាកររូបនេះបាទជើងស្ដាំត្រង់នេះហូគេមហុយដល់មិនត្រូវទេគ្រាប់បាល់តាមស្មើបានកើតឡើងមែនដោយកីឡាករពាក់លេខ11 Naranbol Liam Oso 1-1នៅនាទីទី53តាមរយៈការមិនជាថ្មីទេពេលវេលានៅសល់បាទជាង30នាទីទៀតសម្រាប់ក្រុមទាំងពីរបាទត្រង់នេះគឺគីមហុយចេញមកបាទស្ទើរមិនទាន់ទេបាទកីឡាករលេខ11បាទលីយ៉ាំអូសូបាទគឺចលនាទំនងមែនអ្នកដែលទាត់គឺប្រធានក្រុមបំផ្លោងទៅបាទអូបាទធ្លាក់ចុះទំនងណាស់បាទមីថៃឡឺបាទរកបាន2គ្រាប់បាទតាមរយៈការបញ្ជូនពីគ្រាប់តែរកបានគ្រាប់បាល់របស់ខ្លួនគឺរកមិនបានបាទដោយសារតែការខកខានបាទទាត់បាល់ពីនៃមិនចូលទីកាលពីប្រកួតនៅទឹកដីកម្ពុជាបាទឃើញគាត់បង្ហាញភាពស្រុកសោកស្ដាយខ្លាំងមែនទែនបាទការបញ្ជូនត្រង់នេះជេរីមួយទៀតគេឲ្យមិនរងគ្រាប់យ៉ាងណាដែរជើងច្រើនមែនទែនមើលមិនឃើញទេទម្លាក់ត្រង់នេះមួយជើងពីចម្ងាយមកទៀតបាទនៅមិនទាន់ដំណាឆ្ងាយទាត់ផ្ទប់ត្រង់នេះផ្ដួលខ្លួនឬក៏យ៉ាងណាទាត់ផ្ដាច់ចេញក្រៅអូហូយពីវត្ថុធាតុដើមគុណភាពល្អបំផុតនឹងទឹកកាបូណាតដែលមានកម្រិតសារធាតុរ៉ែខ្ពស់ដែលមានសារៈប្រយោជន៍ដល់សុខភាពនិងការរស់នៅប្រចាំថ្ងៃភេសជ្ជៈកាឡាវីអាក់ទីវបំពេញជាតិទឹកបានល្អនិងលឿនជាងទឹកធម្មតាភេសជ្ជៈកាឡាវីអាក់ទីវជីវិតកាន់តែរីករាយកាន់តែរស់រវើកបាល់ទាត់ជ្រុងដោយកីឡាករបាគូរ៉េបាតាប្រធានក្រុមត្រង់នេះមួយក្បាលនេះចូលទៀតបាត់ទៅហើយ2-1នាទីទី61ការតែបញ្ចូលទីបានសម្រេចបាទដែលពួកគេតាមពីក្រោយនឹងបាទនាំមកលើកម្ពុជាវិញបំផ្លោងទៅដោយគ្រែបាតាលោតតែតបង្គោលទី1បានយ៉ាងល្អយើងមើលសារជាថ្មីម្ដងទៀតក៏សូមអធិស្ឋានចំពោះបញ្ហារូបភាពបាទចលនាមកតែមានកីឡាករមួយរូបទៀតចលនាបាទបាក់តាមរយៈការបញ្ជូនរូបផ្ទាល់ពីបាទភាគីម៉ុងហ្គូលីផងដែរបាទកាត់បាល់នេះថេឡេអូចូលក្នុងដួលត្រង់នេះអញ្ញាកណ្ដាលផ្ដាល់បាល់ពីនៃទំនងមែនតែនត្រង់នេះយូដៃអូកាវ៉ាក៏ទាត់បាន Nick Tyler ក៏ទាត់បានគីមសុកយុទ្ធក៏ទាត់បានអ្នកទាត់បានច្រើនមែនតែននៅត្រង់ចំណុចនេះ Nick Tyler គិតថាបើរុញទៅមុខតែមួយបាល់នេះបានសម្រេចគឺទាត់ទីហើយតែបាទកីឡាករលេខ5របស់ Cherry បាទ Cherry លើកបាល់ចូលមកខាងក្នុងបាទតែមួយក្បាលជាប់លឹមពីសុត2សុត2សុត2សុតពីសក់មួយជើងនេះបុកនឹងបង្កើតទីអូយបាទសោកស្ដាយមែនទែនមួយជើងស្ដាំរបស់លឹមពីសត់បាទបាយជានឹងបុកបង្កើតទីចេញទៅខាងក្រៅបាទវានឹងមានក្របបាល់តាមស្មើទៅហើយយើងមើលរូបភាពជាយុទ្ធសាស្ត្រថ្មីតែមកបាល់ពីសត់សផាណាតយកបានពីលឹមពីសត់ពីសត់ដកចុះដកឡើងបាទត្រង់នេះពីសត់មួយជើងស្ដាំបុកនឹងបង្កើតទីចេញទៅខាងក្រៅពេងយកបាល់ធ្ពក់យកមិនបានសម្រេចទេកីឡាកររបស់ម៉ុងហ្គូលីទៅត្រង់នេះអូសើទៅហើយជំហររបស់គេទាត់មួយជើងពីចម្ងាយចូលយ៉ាងល្អបាទកីឡាកររបស់នេះធ្វើការច្រើនបាទនេះគឺជាជំហរនៃការទទួលបាល់ហើយក៏ទាត់យកតែម្ដងមកទាត់ល្អណាត្រង់នេះបើសិនជាជំហរនេះមិនអូសើគឺពិបាកហើយសម្រាប់ផុលគឹមហ៊ុយ
Nick Taylor កំពុងគ្រប់គ្រងបាល់បញ្ជូនជើងស្ដាំមួយទំហឹងទៅត្រង់នេះបាទផ្លាតមកដល់ផានសុផេនឱកាសរបស់កម្ពុជាចំនួនលើសផានសុផេនអូយមកត្រង់នេះបាទមានការរៀបរៀងដោយខ្សែការពារបាទយូដៃអូហ្គាវ៉ាបំផ្លោងត្រង់នេះធ្លាក់មកបាទចំចំហោបាទកាត់តែតពីបង្វល់ខ្លួនមួយជុំបង្វល់ខ្លួនអូយបាទលូកជើងត្រង់នេះបាទក៏យូដៃអូហ្គាវ៉ាជាអ្នកទាត់ត្រង់នេះបាទធ្លាក់ផុតអស់រលីងតែម្ដងមិនមានអ្នកណាបានបាទបន្ថែមទេ